សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel ធីមរកកេតឡើងវិញជាមួយនឹងវីដេអូថ្មីបាទចឹងវីដេអូនេះគឺខ្ញុំនិយាយតាក់ទងជាមួយនឹង YouTube បាទសម្រាប់បងប្អូនអ្នកគ្នាដែលបានបើកមួយថ្ងៃថ្មីថ្មីបាទតាក់ទងជាមួយនឹង YouTube ក្នុងឆ្នាំ2021ផងដែរបាទអញ្ចឹងមុននឹងចូលដល់វីដេអូបាទនិយាយតាក់ទងជាមួយនឹង YouTube បងប្អូនអ្នកគ្នាមកថ្មីបាទអត់ទាន់បានចុច Subscribe នៅ Channel ធីមរកកេបងប្អូនអ្នកគ្នាចុច Subscribe មួយមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូតទៅជាមួយចំណេះដឹងនិងការកំសាន្តជារៀងរាល់ថ្ងៃផងដែរពីធីមរកាធីមរកាចំណេះដឹងនិងការកំសាន្តបាទចឹងនៅវីដេអូនេះគឺខ្ញុំនិយាយតទៅជាមួយនឹងនៅពេលដែលយើងបានម៉ូនីថាយហើយបាទអូខេនៅពេលដែលយើងអាប់ព្រូបាទអញ្ចឹងបងប្អូនទាំងគ្នាចូលទៅកាន់វីដេអូយើងហើយបន្តមកទៀតបងប្អូនចុចពាក្យថា on បាទ all បាទ monetize បាទនៅពេលដែលបងប្អូនចុចបើកនៅ on monetize ហើយបាទអញ្ចឹងបងប្អូននឹងឃើញចេញនៅសញ្ញាពណ៌លឿងបាទនៅលើវីដេអូរបស់យើងណាបាទគឺវីដេអូខ្លះចេញសញ្ញាពណ៌លឿងវីដេអូខ្លះគឺវាបិទ monetize បាទវីដេអូខ្លះគឺវាចេញវាថា limited បាទគឺជាប់កម្មសិទ្ធិបញ្ញាបាទអញ្ចឹងបើវីដេអូរបស់យើងថតបាទ original បាទហើយអត់មានជាប់នៅតាក់ទងជាមួយដូចជាការថត stream នៅលើកុំព្យូទ័រនៅលើទូរស័ព្ទវាជាប់នៅកម្មវិធីផ្សេងៗជាច្រើនបាទគឺវាដាក់ limited ឬក៏វាបិទនៅលក្ខណៈថាបិទនៅ monetize អញ្ចឹងណាបាទអញ្ចឹងវីដេអូខ្លះគឺយើងចេញជាពណ៌លឿងបាទអូខេបាទអញ្ចឹងវីដេអូរបស់យើងបាទគឺខ្ញុំផ្ដោតតទៅជាមួយនឹងនៅពេលដែលយើងបើក monetize ហើយបាទអញ្ចឹងបងប្អូនទាំងអស់គ្នាខ្លះហ្នឹងគឺគាត់បានដឹងបាទបងប្អូនខ្លះក៏គាត់បានចាប់អារម្មណ៍តទៅជាមួយនឹងវីដេអូរបស់យើងវាយើងមានផលិតតទៅជាមួយនឹងវីដេអូខ្លីវីដេអូវែងបាទអញ្ចឹងវីដេអូរបស់យើងខ្លះគឺយើងផលិតតែណាថាយើងធ្វើហ្នឹងគឺវាមានខ្លីមានវែងបាទអញ្ចឹងបងប្អូនអត់បានចាប់អារម្មណ៍តទៅជាមួយនឹងចំណុចមួយហ្នឹងបាទអញ្ចឹងខ្ញុំចង់ផ្ដោតតទៅនៅពេលដែលបងប្អូន all monetize ទៅបាទរយៈពេលមួយខែគឺវានឹងតម្លាក់លុយឲ្យយើងចូលតែអាសិនអញ្ចឹងណាបាទអញ្ចឹងបងប្អូនឃើញថាខ្លះក៏បានលុយតិចខ្លះក៏បានលុយច្រើនបាទអញ្ចឹងដោយសារតែបងប្អូនទាំងអស់គ្នាអត់បាននៅកំណត់ ad បាទនៅលើវីដេអូរបស់យើងដើម្បីឲ្យវា load បាទអញ្ចឹងតទៅជាមួយនឹង ad ដែលយើងអាចកំណត់បានគឺចាប់ពី8នាទីឡើងបាទរហូតទៅដល់បាទនិយាយទៅគឺកម្រិតដែលយើងអាចកំណត់ ad បានគឺចាប់ពី8នាទីឡើងរហូតទៅដល់10 15បាទ20ឬក៏30ឬក៏1ម៉ោងអីចឹងទៅតាមវីដេអូដែលបងប្អូនផលិតបាទអញ្ចឹងបងប្អូនអាចឆែកមើលបាទនៅលើវីដេអូយើងណាដែលយើងផលិតវីដេអូវែងវែងបាទអញ្ចឹងបងប្អូនអាចចូលទៅកំណត់នៅវីដេអូនឹងទៅបាទដើម្បីឲ្យយើងអាចដាក់ប្រចាំរយកម្មបានច្រើនបាទអញ្ចឹងនៅពេលដែលបងប្អូនដាក់ប្រចាំរយកម្មបានច្រើនបាទអញ្ចឹងការរកលុយរបស់យើងនឹងក៏អាចនឹងចំណូលកើនទៅតាមនឹងដែរបាទអញ្ចឹងបងប្អូនអាចទៅកំណត់ទៅបាទយើងចូលទៅកន្លែងមួយថៃបងប្អូនចូលទៅកំណត់បាទនៅដូចជាវីដេអូរបស់យើងបាទ8នាទីយើងអាចកំណត់បានរហូតទៅដល់6ឬក៏5ឬក៏7 ad បាទអញ្ចឹងបងប្អូនអាចចូលទៅកំណត់បានបាទឬក៏វីដេអូរបស់យើង10ទៅ15នាទីបងប្អូនអាចកំណត់6 7អីចឹងទៅ ad ដើម្បីឲ្យពាណិជ្ជកម្មបាទ load កាន់តែច្រើនបាទបងប្អូននឹងទទួលបាននៅកម្រៃកាន់តែច្រើនផងដែរបាទនេះគឺជាចំណុចតែខ្ញុំចង់បង្ហាញក៏ដូចជាបញ្ជាក់បងប្អូនដល់គ្នាដែរទើបនឹង approve ក៏ដូចជាទទួលបាននៅ monetize នៅក្នុងឆ្នាំ2021ផងដែរបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែពិនិត្យមើលវីដេអូរបស់យើងគឺយើងមិនមែនផលិតវីដេអូវែងវែងទាំងអស់ទេវាមានខ្លីខ្លះវាមានវែងខ្លះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកែប្រែនៅវីដេអូរបស់យើងទាំងអស់ហ្នឹងបាទចូលទៅពិនិត្យមើលបាទឲ្យបានច្បាស់លាស់ដើម្បីយើងនឹងទទួលបាននៅចំណូលបន្ថែមបាទព្រោះថាយើងរកលុយគឺបានដោយសារការ add ពាណិជ្ជកម្មយើងហ្នឹងបាទគឺវា load កាន់តែច្រើនបាទវា load បាទទោះបីជាវីដេអូរបស់បងប្អូនហ្នឹងអត់សូវមានអ្នកមើលក៏ដោយគឺថាយើងមាន audience ដែលមើលប្រមាណហ្នឹងបាទអញ្ចឹងនៅពេលដែលពាណិជ្ជកម្ម load កាន់តែច្រើនបាទបងប្អូននឹងទទួលបាននៅកម្រៃកាន់តែច្រើនផងដែរបាទអញ្ចឹងវីដេអូយើងវែងៗបងប្អូនអាចនឹងធ្វើការ add ទៅបាទអាចនឹងកំណត់ add ហ្នឹងទៅបាទអញ្ចឹងដើម្បីឲ្យចំណូលរបស់យើងហ្នឹងវាកើនមួយកម្រិតផងដែរបាទបាទអញ្ចឹងវីដេអូនេះគឺខ្ញុំចង់និយាយនៅចំណុចមួយហ្នឹងបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទនឹងយល់ក៏ដូចជាបានដឹងទាំងអស់គ្នាបាទតកតងជាមួយនឹង
នៅថាការកំណត់អេតឬក៏ការត្រួតមើលនៅត្រួតពិនិត្យមើលនៅវីដេអូរបស់យើងបាទដើម្បីឲ្យកាន់តែការរកចំណូលរបស់យើងហ្នឹងគឺវាអាចជួយយើងបន្ថែមម្ដងទៀតបាទដើម្បីឲ្យយើងអាចទទួលបាននៅកម្រៃបាទយ៉ាងច្រើនផងដែរបាទបងប្អូនខ្លះគាត់ថាវីដេអូរបស់គាត់គឺមានអ្នកមើលច្រើនដែរបាទប៉ុន្តែហេតុអីក៏អត់មានលក្ខណៈថាអត់សូវបានលុយអញ្ចឹងបាទដោយសារបងប្អូនខ្លះគឺគាត់ចុចមើលចុចមើលបានត្រឹមពាក់កណ្ដាលវីដេអូអញ្ចឹងទៅគាត់ថយទៅវិញអញ្ចឹងណាបាទប៉ុន្តែពីយូរ 1K អីឬក៏ 2K អីឬក៏ 10K ដូចគ្នាប៉ុន្តែហេតុអីក៏លុយវាខុសគ្នាបាទដោយសារតែគេមើលវីដេអូរបស់យើងហ្នឹងគឺអត់បានដល់ចប់អញ្ចឹងណាបាទអញ្ចឹងលុយហ្នឹងគឺយើងអាចបានធ្វើពាក់កដាលអញ្ចឹងទៅបាទដូចជាបានអ្នកមើលម្នាក់ឧទាហរណ៍ថាមើលបាន1ដុល្លារបាទអញ្ចឹងគឺគាត់មើលវីដេអូហ្នឹងបើអត់បានដល់ដូចថា3នាទីទេឬក៏4នាទីទេបាទគឺគាត់មើលបានពាក់កដាលនាទីបាទបន្តមកគឺយើងខាង YouTube គឺគេកាត់ទៅតាមហ្នឹងបាទអូខេអញ្ចឹងបើគេមើលវីដេអូយើងចប់ចប់បាទគឺយើងអាចនឹងទទួលបានឧទាហរណ៍ថា1ខែយើងបាន1រៀលអញ្ចឹងបាទបើគេមើលអត់ចប់បានមួយមួយវីដេអូនោះទេគឺយើងអាចបានត្រឹម50សេនអញ្ចឹងទេបាទអូខេអញ្ចឹងសង្ឃឹមតបងប្អូនគ្នានឹងពេញចិត្តនៅវីដេអូមួយនេះបាទអូខេហើយទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតបងប្អូនគ្រាន់តែចុចបាទ like ឬចុច subscribe បាទនៅ channel បាទធីមឡកាខេទៅបងប្អូននឹងទទួលបាននៅវីដេអូតាក់ទងជាមួយនឹងចំណេះដឹងបាទតាក់ទងជាមួយនឹងវីដេអូការកំសាន្តចំណេះដឹងទូទៅផ្សេងផ្សេងជាច្រើនទៀតដែលខ្ញុំបានផុសនៅក្នុង channel ធីមឡកាបាទអរគុណច្រើនបាយបាយជម្រាបលា